សួស្តី ប្រិយមិត្តនៅក្នុងបណ្ដាញ YouTube ទាំងអស់ឥឡូវជួបជាមួយនឹង Channel របស់ខ្ញុំបន្តទៀតថ្ងៃនេះខ្ញុំនឹងលើកយកមេរៀនមួយទាក់ទងទៅនឹង Excel ដែលកាលពីមេរៀនមុនអ្នកទាំងអស់គ្នាបានរៀនហើយទាក់ទងទៅនឹងការរកនៅចំណាត់ថ្នាក់នៅក្នុងថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅរកនៅចំណុចមួយទៀតគឺទាក់ទងទៅនឹងការរកនីតិនីតិគឺយើងដឹងហើយនីតិគឺវាមាននីតិខ្សោយនីតិមធ្យមនីតិល្អមកគួរនីតិល្អដល់ពេលដែលយើងប្រឡងហើយបន្ទប់យើងឬក៏មធ្យមភាគយើងវាត្រូវការចេញជានីតិដូចយើងប្រឡងទាក់ទងទៅនឹងប្រឡងបាក់ឌុបពេលហ្នឹងក៏យើងមាននីតិ A B C D ដែរណាឥឡូវតោះកុំខាត់ពេលយូរយើងទៅមើលបងប្អូនយើងចូលទៅកាន់ Excel បងប្អូនបើសិនជាអ្នកបងប្អូនពេញចិត្តនឹងវីដេអូនេះបងប្អូនកុំភ្លេចជួយចុច Subscribe ហើយដាក់នៅហើយកុំភ្លេចដាក់រូបបណ្ដឹងដើម្បីទទួលបានវីដេអូពេញទៅពី Channel ខ្ញុំកន្លែងនេះគឺនីតិនីតិដែលថាកន្លែងមជ្ឈមភៈ7ហ្នឹងតើគូនីតិបាននីតិប៉ុណ្ណាណាហើយលេខ8នេះនៅថាមជ្ឈមភៈ8ហ្នឹងតើត្រូវបានប៉ុណ្ណាហើយកាលមុនគឺយើងបានរៀនទៅហើយទាក់ទងទៅនឹងការរកចំណាត់ថ្នាក់តែចាំបើសិនណាអ្នកទាំងអស់គ្នាអត់បានប្រូទេអ្នកទាំងខ្ញុំតរៀនអ្នកចុចទៅមើល Channel របស់ខ្ញុំអ្នកទាំងអស់គ្នានឹងឃើញមានរៀនទាំងអស់ហ្នឹងហើយទាក់ទងទៅនឹងការបង្កើតប្រាំងទាក់ទងទៅនឹងមើលទាក់ទងទៅនឹងការរកមជ្ឈមភៈទាក់ទងទៅនឹងការរកបន្ទុកស្រុកហើយនឹងទៅទៅទៅនឹងការរកចំណាត់ថ្នាក់ហើយក្នុងមេរៀននេះខ្ញុំនឹងបរិយាទៅទៅទៅនឹងនីតិហើយក្រៅពីមេរៀនទីតាំងនេះយើងមានមេរៀនជាច្រើនដូចជា PowerPoint Microsoft ហើយនឹងមេរៀនផ្សេងៗជាច្រើនទៀតទៅទៅទៅនឹងការរកលុយវិយុទ្ធភពហើយនឹងការចែករែកលុយការចែករំលែកចំណេះដឹងផ្សេងៗតោះឥឡូវមកខាត់ទេយើងយកទៅមើលអំពីខ្សោយខ្សោយមានន័យថាវាតូចជាង5ណាខ្ញុំដាក់តូចជាង5ទៀតទេដាក់ទៅលេខមកណា5ទៅជាង5យើងថាខ្សោយហើយយើងកន្លែងនេះក៏ដូចដែរកន្លែងនេះបើសិនជាវាតូចជាង6កន្លះគឺយើងដាក់ថាមធ្យមណាកន្លែងនេះបើសិនជាវាតូចជាង8តែវាតូចជាង8គឺយើងដាក់ថាមធ្យមដល់ពេលយើងមក8ឬក៏យើងធំជាង8គឺយើងដាក់អូចាំមកកន្លែងខ្លះវាអត់មានដល់កន្លែងនេះគឺវាអត់មានសោះវាទទេខ្ញុំដាក់ថាកន្លែងនេះគឺទទេគឺ0វាអត់មានសោះហ្នឹងគឺទទេខ្ញុំដាក់ខ្សោយដែរខ្ញុំវាយលើកន្លែងនេះខ្សោយដែរខ្ញុំវាយកន្លែងនេះខ្សោយចាំកន្លែងនេះអត់មានអីទេតែចាំយើងកំណត់ទៅមើលរូបមន្តរបស់វាតើរូបមន្តវាយ៉ាងម៉េចតោះយើងទៅមើលបងប្អូនដូច្នេះយើងដាក់សញ្ញាស្មើយើងវាយពាក្យ if យើងវាយអសតុងបានតុងបានហើយយើងបើអង្កចោមួយនេះយើងចុចទៅលើ K4 ហ្នឹងបើថាជា K4 ហ្នឹងវាតូចជាងវាតូចជាង sorry វាស្មើយើងដាក់ស្មើស្មើមកតទេណាមកតទេដាក់តទេចឹងដាក់មួយហើយវាតទេគឺខ្ញុំដាក់ខ្ញុំបោះពាក្យថាខ្សោយខ្ញុំវាយពាក្យថាខ្សោយវាមួយសិនហើយខ្ញុំចុចមួយទៀតខ្ញុំធ្វើមួយទៀតខ្ញុំដាក់ថាខ្សោយខ្សោយអូខេហើយតមកខ្ញុំបិទអសញ្ញាពីកដនពេញវិញខ្ញុំបន្ទាប់មកខ្ញុំបិទកាត់ក្បៀសមួយទៀតហើយខ្ញុំវាយពាក្យ if if ក្តារហើយខ្ញុំបើកឧបករណ៍មួយទៀតខ្ញុំដាក់ថាខ្ញុំចុចបើកឡើងនេះទៀតអញ្ចឹងបើថានេះវាតូចជាងតូចជាងតូចជាង5ណាតូចជាង5គឺខ្ញុំដាក់ក្បៀសហ្នឹងសិនខ្ញុំវាយអានេះខ្ញុំដាក់ខ្សោយហ្នឹងសោយដែរវិញទៀតខ្សោយដែរព្រោះសោយដែរបន្តមកខ្ញុំបាត់វិញហើយមកខ្ញុំកាត់ពីមួយទៀតមានមួយទៀតហើយខ្ញុំវិញពាក្យ if មួយទៀតពាក្យមួយទៀតខ្ញុំបាត់មកចោលមួយទៀតបើសិនជានេះវិញខ្ញុំអានេះទៀតវាតូច
sorry vì tôi chiên ประมาณ6กะละโอเคประมาณ6กะละ6.5ให้ខ្ញុំដាក់ក្បៀងមួយទៀតសិនក្បៀងទៀតដាក់នេះដាក់ថាមួយខ្ញុំណាខ្ញុំមិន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 
hay chụp chụp tiếp đadel ខ្ញុំ mau chụp ni mô hay ខ្ញុំ đặt tha vi tôi chieng 7 tôi chieng 7 hả tôi chieng 7 tôi chieng 8 hả tôi chieng 8 đặt tha chúng bật quýnh cắt đi một tiền hay ra vì nó bằng cua nướng cứ dương lọ đấy hiện đại tha ra bằng nướng cứ lọ đó hiện đại tha ok thôi chấp đại bạch cùng chọn muối tí bảy buồn đấy chúng ta bấm biến thả vì em bánh hai tầng là lấy ní thì mình thả vào nhà ní và nhà tiền đó chúng ta mới tiền tăng ជាមានបញ្ហាអ្នកនរគ្នាខមមិនក្រុមហើយកុំភ្លេចអស់គឺជួយចុចសាប់ស្ក្រាយដើម្បីលើកទឹកចិត្តខ្ញុំធ្វើវីដេអូក្រោយៗទៀតអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា